ែរនេះបាយបងគាត់អាចដាក់កាមេរ៉ានេះនេះគឺនៅក្នុងភូមិវប្បធម៌ច្បាប់ជឿមិនពីផ្ទាល Like 10 minutes.
ជួនណាក្រឹង
ិនស៊ីសមុទ្ររស់ស្រីសុធាSociety, the modern society.